ាទជំរាបសួរបងប្អូនទាំងគ្នានៅពីមុខខ្ញុំបាទនេះគឺជារថយន្ត All New Mitsubishi Xpander 2022ជាប្រភេទរថយន្តលក្ខណៈគ្រួសារ7កៅអីដែលមានការផ្លាស់ប្ដូរនិងរចនារូបរាងថ្មីទាំងស្រុង Option គឺថ្មីទាំងស្រុងស៊េរីឆ្នាំ2022សម្រាប់ផ្នែកខាងមុខក៏យើងត្រូវបានរចនាឡើងជាមួយនឹងប៉ាណាពណ៌ខ្មៅមើលទៅ Slim សម្រាប់ចង្កៀងគឺយើងត្រូវបានរចនាឡើងជាមួយនឹងចង្កៀង LED លម្អពេលថ្ងៃដែលផ្សារបច្ចេកទេសយើងអាចនិយាយបានថាជាចង្កៀង LED Daytime Running Light សម្រាប់នៅផ្នែកខាងក្រោមចង្កៀងបំភ្លឺផ្លូវរចនាថ្មីជាប្រភេទ LED ដែលមានឈ្មោះថា T-LED មើលទៅស្រស់ស្អាតហើយនឹងមានសមត្ថភាពក្នុងការភ្លឺបំភ្លឺផ្លូវបានច្បាស់ល្អមិនថាពេលយប់ឬក៏បើកបរនៅក្នុងស្ថានភាពភ្លៀងយ៉ាងណាក៏ដោយហើយសម្រាប់ផ្នែកចំហៀងគឺយើងត្រូវបានរចនាឡើងជាមួយនឹងកំពង់កង់ថ្មីរហូតដល់17អ៊ីងបែបស្ពណ៌អាលុយមីញ៉ូមនិយាយទៅគឺមាន2ពណ៌ស្រស់ស្អាតសម្រាប់កញ្ចក់ចំហៀងគឺយើងត្រូវបានរចនាឡើងបំពាក់ជាមួយនឹងក្រូមមេស្រស់ស្អាតនិងមានមុខងារក្តោបលាអូតូដោយស្វ័យប្រវត្តិព្រោះអន្តរការធ្វើការឡុកនិងអានឡុកសោកញ្ចក់នេះនឹងធ្វើការក្តោបលាដោយស្វ័យប្រវត្តិដៃទ្វារបំពាក់ជាមួយនឹងប៊ូតុង Smart Key ងាយស្រួលការចេញចូលទៅលើរថយន្តស្រស់ស្អាតខ្លាំងមែនទែនសម្រាប់ផ្នែកខាងក្រោយគឺយើងត្រូវបានរចនាឡើងបែបថ្មីដូចគ្នាគឺជាប្រភេទ stop LED ជារាងអក្សរ T មើលទៅស្រស់ស្អាតដែរសម្រាប់ទំហំគ្រប់នៅផ្នែកខាងក្នុងគឺមានភាពទូលាយរាល់ការដាក់ឥវ៉ាន់អីគឺដាក់ឥវ៉ាន់បានច្រើនមែនទែនកៅអីជួរទី2និងកៅអីជួរទី3គឺយើងអាចកាត់បាត់វ៉ាន់បើសិនជាមានឥវ៉ាន់ច្រើនត្រូវការដាក់នៅផ្នែកខាងក្នុងគឺយើងត្រូវបានរចនាថ្មីជាមួយនឹងតាប់ឡូថ្មីមើលទៅស្រស់ស្អាតទាក់ទាញហើយតាប់ឡូនេះផងដែរគឺយើងត្រូវបានរចនាឡើងជាមួយនឹងស្បែកកាន់តែប្រណិតនិងស៊ីវិល័យដៃជកូនគឺយើងរចនាឡើងជាមួយនឹងស្បែកដូចគ្នាយើងមានមុខងារច្រើនមែនទែនតាក់ទងជាមួយនឹងមុខងារការតេឬក៏ចុចដាក់លើទូរស័ព្ទមុខងារគ្រប់ control ហើយសម្រាប់នៅផ្នែកកណ្ដាលវិញគឺបំពាក់ជាមួយនឹងអេក្រង់ LED touch screen រហូតដល់7.1 ដែលមានមុខងារច្រើនដូចជាមុខងារ Android Auto និង Apple CarPlay សម្រាប់ផ្នែកក្រោមក្រុមកន្លែងសេរីម៉ាស៊ីនត្រជាក់គឺយើងត្រូវបានបំពាក់ឡើងជាអូសេរីថ្មីជាប្រភេទ LCD ស្អាតស្អាតងាយស្រួលក្នុងការសេរីតាមលក្ខណៈសេរីនៅខាងក្រោមជាមួយនឹងប្រព័ន្ធហ្វ្រាំងដៃអេឡិចត្រូនិកនិងប្រព័ន្ធ Auto Hold មើលទៅស្អាតស្អាតទាក់ទាញនិងស៊ីវិល័យសម្រាប់បងប្អូនអតិថិជនដែលគាត់កំពុងតែស្វែងរករថយន្តលក្ខណៈគ្រួសារ7កៅអីយកទៅប្រើប្រាស់បងប្អូនអាចជួយមកទស្សនាដោយផ្ទាល់នៅរថយន្ត All New Mitsubishi Xpander 2022នៅអគារដាក់តាមបង្ហាញផ្ទាល់ដែលមានទីតាំងនៅក្រោមស្ពានអាកាសផ្សារដីហុយនៅលើផ្លូវសហព័ន្ធរុស្ស៊ី